សនិកជនដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរបាទជាបន្តខ្ញុំបាទក៏សូមប្រគល់ទូនីតិជូនទៅដល់គណៈកម្មការបច្ចេកទេសដើម្បីរៀបចំការប្រកួតប្រដាល់គុណខ្មែរជាបន្តបាទសូមអរគុណច្រើនខ្ញុំបានមានកិត្តិយសក៏សូមគោរពអញ្ជើញលោកអញ្ញាកណ្ដាលនឹងចៅក្រមគូទី3ដែលជាគូកីឡាករនីទៅកាន់ទីកន្លែងអញ្ញាកណ្ដាលលោកសង្ស័យចៅក្រមទី1លោកអេកពិសិដ្ឋចៅក្រមទី2លោកមីស៊ីណាលីនិងចៅក្រមទី3លោកលុនប៊ុនធឿនសូមអញ្ជើញទៅកាន់ទីកន្លែងបាទសូមអរគុណនិងសូមស្វាគមន៍សម្រាប់លោកអញ្ញាកណ្ដាលនិងចក្រមរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរដែលពុះពេញទៅដោយវិជ្ជាជីវៈដែលបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលយ៉ាងល្អរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរដែលត្រៀមនឹងផ្ដល់បន្ទុកជូនដល់ការប្រកួតក្នុងព្រឹត្តិការណ៍គ្រុឌគុនខ្មែរមីនីគូពិសេសទី3នេះដែលជាការប្រកួតលក្ខណៈបាទមិត្តភាពកីឡាគុនខ្មែរកីឡាករនីគុនខ្មែរជួបកីឡាករនីគុនខ្មែរសម្ដេចត្រង់ឯដំលោកជំទាវអរលោកលោកស្រីប្រិមត្តទ្រុតសិកជនដូច្នេះជាបន្តខ្ញុំបាទក៏សូមការអនុញ្ញាតក្រុមជើងវត្តមានកីឡាករនីបង្កលឈៀវឡើងមកកាន់សង្វៀនប្រដាល់ក្រឹតគុណខ្មែរមីនីសូមស្វាគមន៍ព័ត៌មានកីឡាករនីគុនខ្មែរបង្គោលគៀវមុននឹងឈានជើងដល់ក្នុងសង្វៀនក្រឹតគុនខ្មែរមីនីគេក៏បានបង្ហាញពីបច្ចេកទេសនិងស្នៀតមួយចំនួនមុននឹងឈានជើងដល់ក្នុងសង្វៀនក៏គេមានមុនគៀថាសូមបាទម្ចាស់ទឹកម្ចាស់ដីមុននឹងឈានជើងដល់ក្នុងសង្វៀនផងដែរដូច្នេះទៅតាមដានព័ត៌មានរបស់កីឡាករនីគុនខ្មែរបង្គោលក្រហមសូមស្វាគមន៍ព័ត៌មានកីឡាករនីបង្គោលក្រហមគុនខ្មែរបានមកដល់ក្នុងសង្វៀនក្រឹតគុនខ្មែរមីនីពោពេញទៅដោយភាពជឿជាក់និងក្លាហានមិនចាញ់កីឡាករនីគុនខ្មែរបង្គោលខៀវប៉ុន្មានទេបាទបន្ទាប់ពីការធ្វើដំណើរមកដល់របស់អ្នកទាំងពីររួចរាល់ហើយបានលោកអញ្ញាកដាលក៏បានធ្វើការត្រួតពិនិត្យទៅលើការរៀបចំខ្លួនរបស់កីឡាករនីទាំងពីររួមដូច្នេះឆ្លៀតក្នុងឱកាសនេះបាទខ្ញុំបាទក៏សូមការអនុញ្ញាតជម្រាបជូនអំពីជីវប្រវត្តិឬសង្ខេបបាទសម្រាប់កីឡាករនីគុនខ្មែរទាំងពីររួមបង្គោលក្រហមគេមានអាយុ17ឆ្នាំ
កម្ពស់1ម៉ែត្រ55ទម្ងន់45គីឡូក្រាមមកពីខេត្តកណ្ដាលធ្លាប់ចូលរួមការប្រកួតបាន10ដងឈ្នះ7ដងចាញ់តែ3ដងឲ្យគុណបាននឹងមិនដែលស្មើបង្ហាត់ដោយលោកគ្រូអ៊ុំផានិនមកពីក្លឹបសុវណ្ណកុមារគុណខ្មែរនៃសមាគមកីឡាប្រដាល់ខេត្តកណ្ដាលគេនឹងធ្វើការថ្វាយបង្គំគ្រូតាមរបៀបកម្មករជីត្បូងអស់លោកស្រីប្រិយមិត្តទស្សនិកជនលោកឪពុកអ្នកម្ដាយដែលជាអ្នកគាំទ្រគុណខ្មែរនៅលើទឹកដីស្រុកស្រែអំបិលខេត្តកោះកុងខ្ញុំបាទក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់វ័យក្មេងមកពីខេត្តកណ្ដាលរាជនីគុណខ្មែរផានិតវ៉ាន់លីដាចំណាយបង្គោលខៀវគឺមានអាយុ15ឆ្នាំកម្ពស់1ម៉ែត្រ50ទម្ងន់54គីឡូក្រាមដូចគ្នាដែលមានស្រុកកំណើតមកពីរាជធានីភ្នំពេញបបផ្សោតនៃការប្រកួតចំនួន13ដងឈ្នះ12ដងចាញ់មួយដងមិនដែលស្មើបង្ហាត់ដោយលោកគ្រូម៉ាក់សាខុនមកក្លឹបបដាលតល័យដំរីមានរិទ្ធសមាគមកីឡាបដាលក្រសួងមហាផ្ទៃគេថ្វាយបង្គំគ្រូតាមរបៀបអន្តរីសម្ដែងរិទ្ធខ្ញុំបាទសូមណែនាំឲ្យស្គាល់រាជធានីគុនខ្មែរក្រុងភ្នំពេញខនវិចិត្រចិត្ត្រាបាទលោកស្រីអ្នកកញ្ញាឈិននេះគឺជាប្រវត្តិរូបសង្ខេបបាទសម្រាប់កីឡាករនីទាំងពីររូបបាទអ្នកទាំងពីរនឹងណាត់ជួបគ្នាក្នុងប្រភេទទម្ងន់45គីឡូក្រាមកាត់សេចក្តី3ទឹកការប្រកួតបាទ5នាទីបាទសំទោសបាទមានរយៈពេល5នាទីប្រកួត3នាទីសម្រាប់2នាទីសម្រាប់លោកអញ្ញាកណ្ដាលដែលជាអ្នកបញ្ជាការប្រកួតនេះគឺតម្រូវទៅលើលោកសង្ស័យសម្ដេចទ្រង់ឯកឧត្តមលោកជំទាវបន្ទាប់ពីលោកនាយកកញ្ញាបានទស្សនាបាត់ជាមួយនឹងការប្រគួតគុណក្បាយផ្នែកបុរសកន្លងផុតទៅបាទចំនួន2គូបាទចូលមកដល់គណៈភីនេះរីករាយទស្សនាបាត់ជាមួយនឹងការប្រគួតគូកីឡាករនីវិញម្ដងដែលអ្នកទាំងពីរបង្គោលក្រហមមកពីក្លឹបសវណ្ណកុមារគុណខ្មែរបាទដែលជាកូនសិស្សរបស់លោកគ្រូអ៊ុំផានិតរាជធានីគុនខ្មែរផានិតវ៉ាន់លីដាចំណាយបង្គោលខៀវគេមកពីក្លឹបតល័យតម្រៃមានរិទ្ធបាទដែលជាកូនសិស្សរបស់លោកគ្រូម៉ាសាខនបាទរាជធានីគុនខ្មែរក្រុងភ្នំពេញខតវិចិត្រចិត្រាចាំមើលថាតើអ្នកទាំងពីរបាទការប្រគួតជក់ចិត្តស្វិតស្វាញយ៉ាងណាបាទគឺបន្តិចទៀតប្រិយមិត្តទស្សនិកជននឹងបានជ្រាបជាច្បាស់ក្នុងនោះផងដែរបាទយើងខ្ញុំក៏សូមគោរពថ្លែងអំណរគុណទៅដល់វត្តមានអ្នកអញ្ញាសមាងវឌ្ឍនៈដែលជាអគ្គនាយករបស់ក្រុមហ៊ុនវឌ្ឍនៈប្រូវរីដែលលោកតែងតែលើកស្ទួយគុណខ្មែរនិងគាំទ្រដល់គុណខ្មែរគ្រប់គ្រប់រូបបាទខនវិចិត្រចិត្រាកំពុងតែធ្វើការថ្វាយបង្គំគ្រូតាមរបៀបអន្តរីសម្ដែងរិទ្ធរីឯកលករណីនេះបង្គោលក្រហមដែលបងប្អូនកំពុងតែឃើញគេកំពុងតែធ្វើការថ្វាយបង្គំគ្រូតាមរបៀបកម្មកជីត្បូងប៉ុន្តែនេះគឺបាទជា
បាទគេហៅថាកីឡាការនីជីត្បូងបាទហើយការថ្វាយបង្គំគ្រូរបៀបនេះបាទធ្វើឲ្យលោកសង្ស័យកំពុងតែគិតថាអោលោកអើយបាទមានទុនឯណាដើម្បីទិញត្បូងចេះក៏ប៉ុន្តែខ្សឹបខ្សៀវខ្សឹបខ្សៀវបាទលោកអ៊ំផនិតក៏បាទធ្វើការចូលរួមវិនិយោគបន្ថែមបាទបាទមិនចឹងទេមិនមានបាទអីមកទិញត្បូងទេបាទឃើញថាជីកជីកហើយជីកទៀតបាទប៉ុន្តែរោគមិនទាន់ឃើញទេបាទអអន្ត្រីទៅផ្ទះស្លាប់ចំឥឡូវហើយបាទអអត់ទេបាទហើយសូមបញ្ជាក់ជូនបាទខនវិចិត្រចិត្រានេះបាទការប្រគួតរបស់គេគឺចាញ់តែម្ដងប្រគួតបាទណាបាទហើយអញ្ចឹងគឺសម្រាប់បកុលក្រហមផនិតវ៉ាន់លីដែរនេះវិញគេចាញ់តែ3ដងទេបាទចាំមើលថាតើអ្នកចាញ់3ដងនិងអ្នកចាញ់តែម្ដងបាទខាងណាដែលជាអ្នកផ្ដួលឬក៏លទ្ធផលបែបណាយើងមិនទាន់ដឹងទេព្រោះការប្រគួតមិនទាន់ចាប់ផ្ដើមបាទអ្នកទាំងពីរម្នាក់មកពីខេត្តកណ្ដាលម្នាក់ទៀតនៅរាជធានីភ្នំពេញបាទមកណឹកជួបគ្នានៅស្រុកខ្លាំអំបិលខេត្តកោះកុងមួយឯរកត្បូងមួយហោះកាត់ភ្នំអឺវ៉ាបាទរកឃើញបាត់តើអើយអូអើយអើយបាទអូអ្នកជំនាញមើលត្បូងនៅនេះឲ្យសុតបាទអូអាយ៉ាអៃអូអត់ហ៊ានទុកខាងក្រៅទេបាទខ្លាចគ្រូគ្រូបាទតែមើលឃើញចឹងយកទុកក្នុងពោះបាទពោះអត់ហូបបានដាក់អូ100ដុល្លារបាទក៏ខាងគេផលិតដែរអូបាត់បាទគេខ្លាចលុយអត់សុទ្ធបាទបាទសូមសំឡេងខ្លាំងខ្លាំងដល់ការបង្ហាញក្បាច់ថ្វាយបង្គំគ្រូរបស់កីឡាករនីគុនខ្មែរម្នាក់មួយមកអរគុណណាស់អរគុណមែនទែនចំពោះការលើកទឹកចិត្តគាំទ្ររបស់បងប្អូនទាំងអស់គ្នាឥឡូវនេះគឺមកស្ដាប់បទបញ្ជារបស់លោកអញ្ញាកណ្ដាលបាទជម្រាបជូនអំពីលក្ខន្តិកៈមុននឹងចាប់ផ្ដើមនៃការប្រគួនបាទបាទឃើញអោបគ្នាតែអញ្ចឹងទេបន្តិចទៀតហ្នឹងគឺបាទលេងអោបហើយបាទបាទអញ្ចឹងបងប្អូនដើម្បីកុំឲ្យស្ងាត់សូមសំលេងទាំងដៃជូនអ្នកទាំងពីរមួយមកចក្រមត្រៀមប្រងព្រៀបប្រកួតគូថ្នាលទី3ដែលជាគូកលាករនីទឹកទី1បាទគូថ្នាលកលាករនីគូទី3ទឹកទី1បង្គោលក្រហមវ៉ាន់លីដាបង្គោលខៀវវិចិត្រចិត្រាអាយ៉ាបាទសុំអញ្ញាកដាសុំសម្រាប់បន្តិចសិនបាទគូសអូបើអត់ខុសពីគូកលាករគុណខ្មែរទេបាទហ្នឹងហើយដូចគ្នាដែរបាទបន្តការប្រកួតឥឡូវបន្តការប្រកួតបង្គោលក្រុមផលិតវ៉ាន់លីដាបាទដែលជាគូនស្រីរបស់លោកគ្រូអ៊ំផលិតផ្ទាល់តែម្ដងណែឆ្វេងស្ដាំ
្រូអ៊ំផនិតទេបាទកូនស្រីរបស់គាត់នេះគឺចូលរួមបំរើបាទគុណខ្មែរបាទទាំងពីររូបតែម្ដងណែចូលទៅវិចិត្រចិត្រាស្ដាំឆ្វេងរបស់លីដាចិត្រាដែលចូលឆ្វេងរបស់លីដាភាក់ចេញឆ្វេងដែលទាត់ស្ដាំពីចិត្រាចិត្រាកាប់ក្រោមចិត្រាដែលតាមកាប់ក្រោមចិត្រាកាប់ក្រោមលីដាភាក់ចេញមកជើងឆ្វេងកណ្ដឹកដែលចូលទាត់បាក់មួយពីរមួយពីរដេញតាមពីចិត្រាបាញ់ញ៉ែមួយញ៉ែពីរពីរលីដាបានលីដាភាក់មកជើងឆ្វេងសងស្ដាំវិញរបស់ចត្រាកណ្ដាប់ដៃស្ដាំថែមឆ្វេងមួយពីរទាត់ចូលកណ្ដៀកកំប៉ុន្តែមួយពីរជាយាមចាប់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 បាទឲ្យចូលពីខនវិចិត្រចត្រាធាក់ចេញឆ្វេងពីផនិតបាត់លីដាលោដាចូលញាក់មួយពីលីដាលីដាចត់មកជើងស្ដាំរបស់ចត្រាចត្រាពីជើងស្ដាំដៃផងជើងផងជាយាមប្រុងលើកតែលើកមិនរួចរបស់លីដាអញ្ញាកណ្ដាលបបែកបន្តការប្រគួតកណ្ដាលសងវៀនក្រុមគុំខ្មែរមីនីនៅលើទឹកដីស្រុកស្រាំបើខេត្តកោះកុងរាត្រីបង្ហើយរាត្រីទី3ហើយបងប្អូនណែចត្រាដាវជុលធាក់ចេញមកជើងឆ្វេងរបស់លីដាទាត់សងស្រាំស្ដាំពីវិសដល់លោកសាមសៃទៅមិនឆ្វេងទាត់មកជើងស្ដាំរបស់ចត្រាកណ្ដាប់ដៃស្ដាំជាយាមគ្រៀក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 អត់បញ្ញាបន្តការប្រគួតជាបន្តដាវចូលរបស់វិចិត្រចត្រាខោវិចិត្រចត្រាធាក់មកជើងឆ្វេងរបស់ផនិតបាត់លីដាដេញតាមរបស់ចត្រាចត្រាកណ្ដាប់ដៃស្ដាំស្ដាំចត្រាដេញតាមពាន់ជើងស្ដាំដេញស្ដាំមកដៃមួយពីរគ្រៀកជាប់បន្តការប្រគួតជាបន្តមួយពីរហើយនីតាខាងក្រោមនៅកំពុងតបោះពីយងបាទផនិតនីតាកំពុងបោះពីយងជូនបាលីដាហើយធាក់ចេញច្រាមកជើងម្នាក់អូដេញតាមធាក់ច្រាមកជើងម្នាក់ជើងស្ដាំស្ដាំដៃជោគបាទមួយពីរស្ដាំឆ្វេងលីដាដេញតាមរបល់ចត្រាតបតោការប្រគួតជាបន្ត3ទឹកប៉ុន្តែមានសមត្ថភាពបដួលគូប្រគួតទឹកណាមួយក៏បានដែរធាក់ឆ្វេងឆ្វេងចាប់ទឹកទី1ចាប់ទឹកទី1ពឹសស្លាប់ជាដាយុំកំប្រោលមួយជុំគុណខ្មែរបាទលោកស្រីអ្នកកញ្ញាសូមស្វាគមន៍មកកាន់ព្រឹត្តិការណ៍ប្រដាល់ក្រុមគុណខ្មែរមីនីជាបន្តបាទដែលធ្វើការផ្សាយចេញតាមរយៈកញ្ចក់ទូរទស្សន៍ MHJTV ពីទឹកដីស្រុកស្រាំបិលខេត្តកោះកុងទស្សនារូបភាពយឺតៗបាទទឹកទី1នៃការជួបគ្នាបាញ់បាញ់កណ្ដាប់ដៃស្ដាំរបស់ខនវិចិត្រចត្រាហើយលីដាកន្លែងនេះធាក់មកជើងឆ្វេងហើយក៏រំពងប្រច័ន្ទផុត1 2 3ដេញតាមចត្រាឆ្វេងស្ដាំលីដាទប់មកជើងថែមធាក់ចេញស្ដាំមួយដៃរបស់ចត្រាហើយលីដាអបគូវាកន្លែងនេះវ៉ាគួរស្ដាយណាស់ណែមកជើងនេះអើយត្រូវមេឃបាទប៉ុន្តែអត់ដល់មេឃទេដល់ត្រឹមមាត់របស់ចត្រានេះផ្លាច់បាទហើយមាត់ទៅមួយទៀតចាប់ជប់បំរុងកັບគុលពលំដើមតែក៏កាត់ចូលមកខាងនេះវិញបាទបងប្អូនណាបាទវគ្គបន្តនេះគឺទឹកទី2ហើយនៅទឹកចេញក្រៅគូថ្នាក់ទី3ដែលជាគូកលាករណីទី2
ចូលមកដល់ទឹកទី2កដៅម៉ាស៊ីនតាំងពីទឹក1ចូលមកដល់ទឹក2អប1សិនប៉ុន្តែដឹកតាមជើងស្ដាំស្ដាំហើយមួយទៀតស្ដាំឆ្វេងឆ្វេងស្ដាំជៀមតបរបស់លីដាអាយ៉ាតែមិនទៅវិញទេបន្តការប្រគួតជាបន្តដេញតាមលីដាអត់ចេញផ្លែមកជើងស្ដាំចិត្តប្រាផុតចិត្តត្រាចិញ្ច្រំអ្នកមួយយ៉ាពីដេញតាមរបស់លីដាផានិតបាត់លីដាបង្គោលក្រហមបាទគុណសិស្សរបស់លោកគ្រូអ៊ំបណ្ឌិតហើយក៏ជាគុណស្រីលោកគ្រូអ៊ំបណ្ឌិតដែរបាទផ្នែកចិត្តត្រាឆ្វេងស្ដាំមួយពីរបបបាលីដាអត់ទឹកមកជើងស្ដាំតែទីខ្ញុំធាក់កាត់ឆ្វេងស្ដាំដូចគ្នាដេញតាមមួយពីរមួយពីរចាប់គ្រាកន្លែងនេះសម្រោតសម្រោតសម្រោតតោះការប្រគួតជាបន្តទាត់មកជើងស្ដាំរបស់ចិត្តត្រាធាក់ចេញមកជើងទាត់ស្ដាំសងដេញតាមស្ដាំចិត្តត្រាឆ្វេងស្ដាំមួយពីររបស់លីដាធាក់ចេញឆ្វេងចូលឆ្វេងឆ្វេងធាក់ចេញឆ្វេងរបស់លីដាទាត់មកជើងស្ដាំរបស់ចិត្តត្រាទីជើងស្ដាំចិត្តត្រាទៀតទៅជៀមធាក់កាត់ហើយតោះការប្រគួតជាបន្តតែចូលមកជើងស្ដាំចិត្តត្រាចិត្តត្រាស្ដាំឆ្វេងឆ្វេងស្ដាំរបស់លីដាតែចូលចិត្តត្រាមើលកាត់ឆ្វេងឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំស្ដាំឆ្វេងអូយចិត្តត្រានេះចិត្តណាបាទពួកអីគេថាការតស៊ូរបស់គេប្រលប់ក្នុងគុណខ្មែរនេះបាទគឺទៅចាញ់ម្ដងគុណបាទសម្រាប់ការប្រគួតរបស់គេសម្រុកចូលទៅស្ដាំស្ដាំហើយស្ដាំទៀតលីដាសម្រុកសងវិញតាក់ឆ្វេងឆ្វេងស្ដាំមួយពីរដេញតាមសងវិញរបស់ចិត្តត្រាចិត្តត្រាស្ដាំឆ្វេងកណ្ដាប់ដៃស្ដាំស្ដាំហើយស្ដាំទៀតស្ដាំស្ដាំស្ដាំចាប់គ្រាជាប់របស់លីដាចាក់មួយជង្គង់ហើយក៏រឹងចេញតោះការប្រគួតជាបន្តចិត្តត្រាធាក់ច្រាជើងម្នាក់មួយជើងចិត្តត្រាចូលធាក់ច្រាម្នាក់មួយជើងអត់បញ្ហាច្រាជើងជើងឆ្វេងរបស់លីដាអ្នកស្ដាំឆ្វេងជង្គង់អរជើងបន្តទាត់ស្ដាំរបស់ចិត្តត្រាតែធាក់កាត់របស់លីដាលីដាធាក់ឆ្វេងកណ្ដាប់ដៃឆ្វេងទាត់មកជើងស្ដាំឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំមួយពីរទាត់ផុតអូយដល់ការប្រគល់ជាបន្តដែរចូលចិត្តត្រាចិត្តត្រានឹងតាមស្ដាំឆ្វេងបាទអ្នកទៅពីមកជើងម្នាក់អឺបាទណែស្រីឱកាសអូនាំមកកដាលបាទបន្តការប្រគល់ជាបន្តមកជើងស្ដាំចិត្តត្រាចិត្តត្រាជើងច្រាម្នាក់មកជើងចប់ទឹកទី2ចប់ទឹកទី2រកអ្នកគ្រៀងរំពឹងស្លាប់ជាងដាយុំកំប្រាល់មួយជុំគុណខ្មែរអសូមសង្គមជីវតជួយបរិការគ្រប់គុណខ្មែរមីនីផ្សាយចេញពីស្រុកស្រែអំបលខេត្តកោះកុងបាទរូបភាពជាយឺតបានមកដល់សម្រាប់ការប្រគួតកីឡាគុណខ្មែរការនេះរបស់យើងបានមកដល់ហើយរូបភាពជាយឺតបាទក្នុងទឹកទី2អមៃមិញនេះបត់កែងកាត់របស់លីដាតែអត់ប្រសិទ្ធភាពទេបាទគឺវិចិត្រាតាមចាប់ក្នុងដោកណាប់ដៃយ៉ាងច្រើនទៅទឹកធប់នេះស្ដាំស្ដាំហើយនេះផុតចមោដួលធ្វើឲ្យលីដាដួលក្រាំងតែយ៉ាងណាគឺលីដាព្យាយាមងើបឡើងលឿននេះកន្លែងនេះឆក់ស្ដាំហើយថែមឆ្វេងឆ្វេងហើយញីឆ្វេងទៅមួយទៀតឆ្វេងទៅមួយទៀតហើយថែមស្ដាំស្ដាំហើយឆ្វេងទៀតរបស់បាទវិចិត្រាហើយងារមុខចេញស្រង់សងដែរតែចាប់ខ្ទាស់ជាប់ធ្វើអីអត់កើត
ក៏ជាប់ទឹកពេលនេះឈានដល់ការប្រកួតបាទបាទសូមសំឡេងខ្លាំងខ្លាំងដល់គ្រុឌទឹកទី3ខ្មែរយើង10000ចេញក្រៅគូតនាទី3ដែលជាគូកលាការនីទឹកទី3ដែលជាទឹកប្រៃត្រតបាទទស្សនាការប្រកួតគូតនាពិសេសការប្រកួតគុនខ្មែរកលាការនីគូពិសេសទី3ទឹកទី3ទឹកទី3ហើយចាំមើលថាតើផលិតវ៉ាន់លីដាឬក៏ខោវិចិត្រចិត្រាដល់ចូលឆោះស្ដាំដល់ស្ដាំមេស្របទៅស្ដាំតាមជួយស្ដាំរបស់ចិត្រាធាក់ចេញរបស់លីដាលោកយ៉ាងណាស្រែកទុកសាយទៅថ្មីញាក់ចូលតែមកទុកជើងក្រោយរបស់បាទវិចិត្រាដល់ចូលវៃជួយតាមស្ដាំតាមស្ដាំគង់របស់វិចិត្រាទុកស្ដាំរបស់វិចិត្រាបាទដល់ចូលទុកស្ដាំធាក់ការពីរបស់លីដាទុកស្ដាំរបស់បាទរបស់វិចិត្រាយ៉ាងម៉េចសម្រួលបន្តិចហើយមើលគោដៅបាត់ឯគ្នាមួយសិនមើលដាក់ចំហតាមវិជ្ជាគុណខ្មែរមិនចាញ់កីឡាករប៉ុន្មានទេគឺកីឡាករនេះញាក់បំលាស់ទីចេញចូលបំលាស់ទីចេញចូលរបស់វិជ្ជាទុកសំភឹងតែអត់ប្រសិទ្ធភាពទេអត់ប្រសិទ្ធភាពទេកែចូលតិចតិចតាមវិជ្ជាគុណខ្មែររបស់លីដាវ៉ាផាន់ដិតវ៉ាន់លីដាមកក្របបំលាស់ទីទុកស្ដាប់មួយពីរឆ្វេងស្ដាប់របស់លីដាសងមកវិញធាក់ស្ដាប់រោគធាក់ឆ្វេងរបស់លីដាដល់ឆ្វេងកាត់យ៉ាងម៉េចទៅហើយពត់ចូលម៉ូឌូលកន្លែងនេះបាទវិចិត្រាលោកចូលទៅកុហកដល់ស្ដាប់តតស្ដាប់របស់បាទវិចិត្រាលីដានៅមកឲ្យធាក់ស្ដាប់ឆ្វេងមួយជើងចេញរបស់លីដាញាក់តានវាក់ភ្លេងលេងតាមវិជ្ជាករក្បាច់គុណបារានខ្មែររបស់កីឡាការនីគុណខ្មែរញាក់ប្រកតស្ដាប់ដកចិត្តមកវិញមិនទាន់ទៅទេបំលាស់ទីចេញចូលរបស់បាទវិចិត្រាបំលាស់ទីរកកន្លែងសុខភាពឲ្យតាតុងមួយទស្សនាភឹងឆ្វេងស្ដាប់នេះខ្លួនទស្សនាស្ដាប់តែទៀតឆ្វេងស្ដាប់របស់លីដាជង្គង់ស្ដាប់ជង្គង់ស្ដាប់របស់បាទវិចិត្រាស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់វិចិត្រាសងស្ដាប់របស់វ៉ាន់លីដាសងមកវិញបានមួយដៃវិញផងដែរមើលគោដៅមើលគោដៅមើលគោដៅតាញវ៉ាក់ទាត់ឆ្វេងដាល់ឆ្វេងញាក់ចេញចូលទាត់ស្ដាប់ដាល់ឆ្វេងស្ដាប់របស់វិចិត្រាដាក់តាមបន្តិចលីដាតម្លាក់ដៃរលាស់បន្តិចរលាស់សងទៅមកណែរលាស់ចឹងណាវាចុកវាចុកដៃដែរចឹងនិយាយចឹងណាបោះតាមើលគោដៅជាបន្តទៀតមើលគោដៅឈប់មកដាក់ទីចេញចូលទស់ស្ដាំភឹងតាមតាមតោតាមតាមឆ្វេងហើយជង្គង់របស់វិចិត្រាលោកអ្នកណាប្រាប់ណាស្ដាប់ផងស្ដាប់ផងបោះស្រ័យពុកស្រ័យថ្មីប៉ះដៃគ្នាមួយសិនមុននឹងមកចប់ញាក់ចូលដល់ស្ដាំតោះស្ដាំរបស់វិចិត្រាតោះស្ដាំវិចិត្រាដល់ស្ដាំឆ្វេងស្ដាំសងបាទធាក់ចេញរបស់ជង្គង់បាទវិចិត្រាចាក់កោយកតែជង្គង់របស់វិចិត្រាបីទឹកជួចិត្តស្វាត់ស្វាយបាទបើជាជួចិត្តស្វាត់ស្វាយមែនតែនសម្រាប់ការប្រកួតរបស់កីឡាករនីគុណខ្មែររបស់យើងអូគេវាយគ្នាហើយគេអោបគ្នាអញ្ចឹងណាបាទណែគេឃើញមិញស្វិតស្វាយមែនទែនប៉ុន្តែបាទចង់ក្រោយអោបគ្នានេះហើយជានិយមន័យកីឡាបាទណែទស្សនារូបភាពយឺតៗទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់មិញបាទចូលទៅធាក់មួយជើងរបស់បាលីដាទ
ុតស្ដាំរបស់ចត្រាកន្លែងនេះបាត់កែងតែអត់ចូលកន្លែងនេះក៏ចូលស្ដាំស្ដាំថែមឆ្វេងឆ្វេងថែមស្ដាំទុតមួយជើងទៀតរបស់ចត្រាហើយលីដាដេញតាម1-2 1-2ទាត់ក្រមឆ្វេងស្ដាំចាប់គ្រៀកជប់បំមួយជង្គង់តែជប់បាំងជប់បាំងជប់បាំងបាទនេះបាទហើយចប់ការប្រកួតបាទពេញ3ទឹកលទ្ធផលយ៉ាងណាបន្តិចទៀតប្រិយមិត្តទទួលសនិកជននឹងបានជ្រាបច្បាស់ទាំងអស់គ្នាបាទបងប្អូនក្រហមឬខៀវខៀវឬក្រហមដូច្នេះសូមសំលេងហៅឲ្យបងប្អូនអ្នកស្រុកស្រែអំបិលមួយម៉ោហើយសូមសំលេងខ្លាំងខ្លាំងជូនដល់កីឡាករនីគុណខ្មែរម្នាក់មួយដែរម៉ោបាទ3ទឹកពេញខ្ញុំឈោចិត្តអ្នកទាំងពីរស្ដាប់ឬសូស្នូសំលេងបេះដូងរបស់អ្នកទាំងពីរកំពុងតែលោតដូចគ្នាតាមចង្វាក់ឌុកដាក់ឌុកដាក់ធ្វើឲ្យខ្ញុំបាទលោតតាមបាទដាក់ឌុកដាក់ឌុកដែរឥឡូវនេះកុំឲ្យខាតពេលវេលាយូរក៏សូមប្រកាសទូនីតិជូនដល់គណៈកម្មការចែកទេដើម្បីធ្វើការប្រកាសលទ្ធផលជូនជាផ្លូវការបង្គោលខៀវខនវិចិត្រាឈ្នះបង្គោលក្រហមផានិតវណ្ណិតាដោយពិន្ទុបាទសូមអបអរសាទរបង្គោលខៀវកីឡាករនីខនវិចិត្រា